បាទអាសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាននៃ Channel YouTube Wekhmer វីដេអូថ្ងៃនេះគឺខ្ញុំសូមធ្វើការបង្ហាញនៅវីដេអូរបៀបនៅក្នុងការបង្ហោះផលិតផលចូលទៅក្នុង Shop វីដេអូកាលពីមុនគឺខ្ញុំបានបង្ហាញថានៅលើ Facebook Page យើងអាចបង្កើត Shop បានហើយ Shop នោះគឺវាមានលក្ខណៈល្អប្រសើរវាហាក់ដូចជាគេកាត់បង្កើត blog មួយដើម្បីឲ្យយើងបង្ហោះលក់ផលិតផលវាគឺជាចំណុចល្អមួយហើយខ្ញុំដូចជាបានបង្ហាញនៅទម្រង់មួយចំនួនហើយសម្រាប់នៅក្នុងការបង្កើត shop ថ្ងៃនេះដោយសារមាន comment មិត្តថាគាត់ថាតើបង្ហោះរូបចូល shop ហ្នឹងបង្ហោះមិនណាហើយខ្ញុំសូមបញ្ជាក់ទៀតថាការបង្ហោះចូល shop គឺយើងអាចធ្វើបានតែនៅលើ computer ទេសម្រាប់ការបង្ហោះផលិតផលតាមរយៈទូរស័ព្ទដៃអត់ទាន់មានទេខ្ញុំ check មើលគឺអត់ទាន់ឃើញហើយវាមានការលំបាកទៀតផងណាបើសិនជាក្នុងខណៈយើងទៅបង្ហោះតាមទូរស័ព្ទដៃដែរតែតាមក្រុមហើយយើង switch វាទៅជា desktop វាក៏មានការលំបាកដែរតែខ្ញុំ check ឃើញថានៅតាម computer វាមានលក្ខណៈស្រួលហើយវាមាន option ហ្នឹងអញ្ចឹងថ្ងៃហ្នឹងខ្ញុំសូមធ្វើការបង្ហាញនៅវីដេអូរបៀបនៅក្នុងការបង្ហោះរូបភាពផលិតផលមានន័យថាដាក់ចំណងជើងផលិតផលតម្លៃ description ណាចូលទៅក្នុង Facebook ចូលទៅក្នុង shopជាផ្នែកមួយនៅក្នុង Facebook Page តែបង្ហោះយ៉ាងម៉េចបាទសូមអញ្ជើញបាទឥឡូវហ្នឹងគឺខ្ញុំចូលមកដល់ Page សម្រាប់ធ្វើការបង្ហោះចូល Shop របស់ខ្ញុំបាទឥឡូវយើងងាកទៅមើលទៅលើប៊ូតុង Shop នេះតែម្ដងហើយយើងឃើញ Welcome to your shop ណាកន្លែងនេះហើយយើងចុច Add product មកវាចេញផ្ទាំង dialog box មួយសម្រាប់ឲ្យយើងធ្វើការ add នៅរូបភាពនេះយើង select មកចេញ dialog box មួយនៅក្នុងហ្នឹងវានេះខ្ញុំសូម click browse រូបភាពតែម្ដងណាទៅលើរូបភាពណាដែលខ្ញុំចង់ធ្វើការបង្ហោះឥឡូវ select យករូបមន្តនេះមួយមកអញ្ចឹងកន្លែងហ្នឹងវាចែកចេញជាពីរគឺយើងអាចយករូបចេញពីកុំព្យូទ័ររបស់យើងផងហើយនឹងយកនៅក្នុង page ដែលមានស្រាប់ឥឡូវខ្ញុំដាក់ចំណងជើងដាក់តម្លៃជាមួយនឹងសរសេរនៅព័ត៌មានពេញលេញដែលយើងរៀបរាប់អំពីការតើតំណែងរបស់យើងនឹងវាយ៉ាងម៉េចណាហើយនេះគឺជាលក្ខខណ្ឌដែលយើងត្រូវ select យក good យក news យកអីចឹងមកហើយយើង select ដាក់កន្លែងហ្នឹងហើយបន្ទាប់មកទៀតយើងត្រូវចុចពាក្យថា add product ណានៅពេលដែលយើងមើលសពគ្រប់អស់ហើយយើងចុចពាក្យថា add product មកបាទខ្ញុំចុច add product បន្ទាប់ពីយើងចុច add product មកនេះវាសូឲ្យយើងមួយនោះនៅចំហៀងនោះគឺ add product ថែមទៀតឥឡូវខ្ញុំសុំធ្វើការ add មួយទៀតបាទមិញខ្ញុំជ្រើសយកពី computer ឥឡូវខ្ញុំ select យកពី page វិញឃើញទេនេះខ្ញុំយក add រូបនៅក្នុងហ្នឹងយើងមិនមែន select យកបានតែរូបតែមួយទេយើង select យកបានច្រើននេះខ្ញុំ select យករូបមួយហើយខ្ញុំចង់ add ថែមរូបមួយទៀតចេញពី page របស់ខ្ញុំដែលមានស្រាប់ហ្នឹងណាអញ្ចឹងកន្លែងនេះវាមាន computer and page photoអញ្ចឹងមិនមែនមានន័យថាយើងយកបានតែមួយទេគឺយើងអាចនៅក្នុង product របស់យើងយើងអាចដាក់រូបបានច្រើនពីមុខពីក្រោយពីលើចំហៀងឯទៅឥឡូវយើងដាក់តម្លៃណាដាក់ឈ្មោះ product របស់យើងណាដាក់តម្លៃហើយនឹងដាក់ description ដូចមុននឹងទៅណាអញ្ចឹងនេះគឺជារបៀបមួយនៅក្នុងការ add product ហើយបន្ទាប់ពីយើង add ចូលមកយើងចុចពាក្យ add product ហ្នឹងមកវា load ចូលមកមួយទៀតដែរអញ្ចឹងនៅក្នុងនេះគឺវាគ្រាន់តែជា sample មួយនេះឃើញ product របស់ខ្ញុំមានចាប់ដើមមាន2ឯងឥឡូវខ្ញុំសុំចូលទៅលើ page របស់ខ្ញុំវិញហើយខ្ញុំសុំធ្វើការ refresh មួយតើ product ហ្នឹងវា load នៅត្រង់ណាបាទឥឡូវខ្ញុំសុំធ្វើការ refresh មួយចាំមើល product ហ្នឹងខ្ញុំ scroll ចុះមកខាងក្រោមវា load នៅក្រោមនេះនេះឃើញ shop របស់ខ្ញុំអញ្ចឹងខ្ញុំសុំចុចពាក្យ see all ណានេះគឺខ្ញុំទៅបានបញ្ចូលបាន2ទេខ្ញុំចុច see all មកនេះឃើញ product របស់ខ្ញុំនៅ block នៅកន្លែងហ្នឹងគឺវាមាន2ហើយខ្ញុំ click មកឃើញ product មន់ខ្មៅរបស់ខ្ញុំហ្នឹងចាំមើលវាមានរូបច្រើននេះយើងអាច click next ណាមានរូបផ្សេងទៀតចឹងទៅយើងអាចមើលរូបផ្សេងចឹងទៅណាអញ្ចឹងមានចំណងជើងមានតម្លៃនិង description របស់យើងកន្លែងនេះគឺជាចំណុចល្អមួយហ៎ណាអញ្ចឹងបើយើងចង់ add មួយទៀតយើងចុចនៅកន្លែងហ្នឹងចូលនៅក្នុង shop យើងចុចពាក្យ add product ទៀតចឹងទៅ
ណានេះគឺជា blog សម្រាប់យើងធ្វើការបង្ហោះនៅ product របស់យើងល្អបាទនេះគឺជាទម្រង់នៃការបង្ហោះផលិតផលចូលទៅក្នុង shop នៅក្នុង page Facebook ណាតាមរយៈ computer អញ្ចឹងដូចខ្ញុំបញ្ជាក់នៅខាងដើមដែលខ្ញុំបានណែនាំនៅខាងមុខនោះខ្ញុំសូមបញ្ជាក់ថាពុំមានការបង្ហោះនៅលើតាមទូរស័ព្ទដៃទេខ្ញុំព្យាយាមស្វែងរកដែរវាអត់មានឬក៏វាមានហើយតែខ្ញុំមកអត់ឃើញអញ្ចឹងបើសិនជាមិត្តភក្តិមានអូខេយើងអាចជួយ share គ្នាបានប៉ុន្តែខ្ញុំព្យាយាមរកវាដែរវាអត់មានអញ្ចឹងអ្វីដែលជាវីដេអូខាងមុខនោះគឺយើងនិយាយអំពីការបង្ហោះផលិតផលរបស់យើងចូលទៅក្នុង shop តាមរយៈ computer ហើយខ្ញុំសូមបញ្ជាក់ទៀតថាចំណុចនេះគឺល្អ Facebook បានបង្កើត blog មួយសម្រាប់ឲ្យយើងធ្វើការលក់ផលិតផលរបស់យើងជាពិសេសអ្នកទាំងអស់គ្នាដែលជាអ្នកលក់តាម online គួរតែសប្បាយចិត្តព្រោះវាល្អមែនតើព្រោះនៅលើ page របស់យើងអាចមាន blog សម្រាប់ធ្វើការលក់ផលិតផលបានអញ្ចឹងនេះគឺជាវីដេអូដែលល្អមួយដែលមិត្តភក្តិទាំងអស់គ្នាអាចជួយធ្វើការចែករំលែកគ្នាដើម្បីជាប្រយោជន៍មិនមែនលក់តែផលិតផល beauty skin អីទេណាលក់ឡានក៏បាននិយាយទៅលក់ស្អីក៏បានដែរនៅលើនេះវាគឺជា blog មួយដែលល្អសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងយើងគួរចែករំលែកគ្នាមួយវិញទៀតសង្ឃឹមថាអ្នកទាំងអស់គ្នាជួយធ្វើការ subscribe នៃ channel YouTube Wekhmer ហើយជួយ share គ្នាផងដើម្បីយើងជួយចែករំលែកគ្នាណាបាទសូមអរគុណ